ជាបន្តទៅទៀតនេះនិស្សិតជាន់ប៊ុនវត្តឯកទេសដឹកនាំរឿងទម្រង់លខោនខោលនិងសម្ដែងជូនរឿងរាមកេរ្តិ៍ដកស្រង់ត្រង់ឈុតអនិច្ចដាច់សិលសូមអញ្ជើញទស្សនាដូចតទៅ Namo tassa bhagavato arahato sammasambuddhassa Namo tassa bhagavato arahato sammasambuddhassa Namo tassa bhagavato arahato sammasambuddhassa Sakke kame carupe kirisakaratade chantaleke vimiyane tiperathe Cekime teruwana kehakne kehak vato mekete Bumi ceyon tuk tevi calathala viksakme Yakakon tupeniyaki tek santa santike yang meniwerak vacanang Satu wome senon tutua meksawana kalah ayam pek tonta Thome savana kalau ayam petonta thome savana kalau ayam petonta pleng satuka Thank you.
dong no som dat preah pekawatai serai niki kung nat nerti than bat dal ria coborai som dach preah phakavatai srei neki thit neu ti than bat da ri cho borai kong mun ban yu ai pe nu srap tae pramit da chuay bot phong som dach preah phakavatai srei neki kal ba tuon saok song reng khoeng bot thlai ster morana dochno hai praneang ko mien vichar teu tha ao bot mitda na ta neak na hien praha bot na chol bot prab mitda teu meul ha an chit som krab tuul preah mitda nih chea thvai dai robos pra srei leak anoch chea dai chi neak thlaing so chong samlap tuul preah bangkum krab tuul haoy bot mok nih keu mok som tuk preah me robos preah mitda dambei phie bal robuh nang som neak dambei teu chbang song sak nang samlap puok toap nusa som preah mitda chuay dol botra phong na preah mitda มันไอ้เต้นะบดเมตตานะโจลขัดมอกไอ้จัดเมตตามอกนะบด
ព្រះនរីរាមាពីស្នុវងពងកលាអស្ចាស្ដាច់គង់លើទីតែនសាយនាបានសុកសេមសានក្រៃគង់យូបន្តិចអីក៏លឺសូសន្ធឹកអស់អាសូរាពីហូយកជ័យទាំងបីបត់ប្រកាសស្ទើរតែក្រឡាប់ក្រឡាមហាប្រតិពីព្រះភូមិក៏ត្រាស់សួរទៅពិភេខោរាថាអូអូណែណែណែពិភេខោរា ចូលបាគុំគូទៅមើលថាសូសន្ធឹកនេះគឺជាសូសន្ធឹករបស់ទ័ពអ្នកណាមកពីណាបានជាខ្លាំងយ៉ាងសម្បើមយ៉ាងនេះណាពិភេខោរាព្រះករុណាថ្លៃពិសេសទទួលព្រះរាជបញ្ជាក្រាបទូលពីភេកហោរាកាលបបានលឺតម្រាស់ត្រាស់ប្រើចំអង្គអាត្មាដូច្នោះហើយក៏ចាប់ក្តារឈ្នួននឹងដីស គុនគូតាមកំពីត្រៃវេតសង្កេតតាមត្រៃយុទ្ធត្រៃដាឃើញជាកាលណាទូលក្រាបថ្វាយព្រះរាមាថាអូក្រាបទូលព្រះអង្គសូសន្ធឹកតបនេះគឺជាតបសន្ធឹកតបរបស់អនិច្ចត្រៀមមកច្បាំងនឹងព្រះអង្គនៅឯសមរភូមិជ័យអណោណាក្រាបទូល អ្ហ៎អ្ហ៎អ្ហ៎អញ្ចឹងបានអ្នកណាអាចទៅធ្វើការទប់ទល់ជាមួយវាបានណាអ្នកពិភេខោរាក្រាបទូលព្រះអង្គមានតែប្រស្រីលក្ខអនុជាបាហនុមាននិងបាអង្គុតទេទើបអាចទៅធ្វើការនេះនឹងវាបានណាក្រាបទូលអ្ហ៎អ្ហ៎អ្ហ៎អ្នកលក្ខប្អូនណាចុះប្អូនទៅធ្វើការនេះឲ្យបានជោគជ័យទៅចុះឬទេក្រាបទូលម្ចាស់បងទុកចិត្តលើប្អូនចុះណា Thank you.
chay srach ka na a sura bong ong yu pom ban ko trah teu virul mukoma tha ne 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 virul mukoma pakarana thlai viseh a chou ba nei ti ni dambei chbang chmuoy ning toap preah riem ai jeung teu puon teu leu adom popok pe khoeng manusa ka na jeung nang proha oy vi ksan ksai ta mdong lue te tutua briech banchie krab tu ព្រះនរីរិមាកាលបបានឃើញព្រះស្រីលាក់ជាប់សនិដូច្នោះហើយទ្រង់ក៏ត្រាស់សួរទៅពិភេខារាថាអូអ្នកពិភេខារាអើយណា
ចូលបាគុណគូទៅមើលថាតើយើងគួរធ្វើយ៉ាងណាវិញទើបអាចដោះសរនេះបានណាអ្នកពិភាក្សាក្រាបបង្គំទូលព្រះអង្គសូមព្រះអង្គថ្លែងសរអញ្ជើញក្រុងសិមពលីគ្រុឌដែលជាព្រះធម្មបិតាដើម្បីជួយដោះសរនេះទៅបានណាក្រាបទូល សម្តេចព្រះនរីរាមាកាលបានលឺពិភេករាយរាប់សពគ្រប់ប្រការដូច្នោះហើយក៏ចាប់ស៊ូធ្នូសបាញ់បោះទៅអញ្ជើញស្ដេចសឹមពីលីគ្រុឌឲ្យបានដូចព្រះរាជហឫទ័យ